សម្រាប់ព័ត៌មានចុងក្រោយនៅពេលនេះគឺតាក់ទងទៅនឹងការអំពាវនាវទៅដល់មន្ត្រីជំនាញអំពីជំងឺអុយក្តាមកាតលើគោក្របីឈៀង700ក្បាលនៅខេត្តស្វាយរៀងប្រជាពលរដ្ឋ10ភូមិនៅក្នុងឃុំឈើទាលកំពុងមានការព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែគោក្របីឈៀង700ក្បាលកើតមានជំងឺអុយក្តាមធ្ងន់ធ្ងរជាបន្តបន្ទាប់ដែលរហូតមកដល់ដល់ពេលនេះកំពុងកើតមានជំងឺជាច្រើនក្បាលទៀតនិងពុំមានមន្ត្រីជំនាញពេទ្យសត្វណាចុះទៅអន្តរាគមន៍នៅឡើយទេការពីវេលារកប័ត្រអន្តរាគមន៍នេះគឺធ្វើឡើងការពីវេលាម៉ោង10ថ្ងៃទី9ឧសភានៅភូមិឈើទាលនិងភូមិតារៈឃុំឈើទាលស្រុកស្វាយជ្រុំបើតាមលោកស្គួយអឿនមេភូមិតារៈបានដឹងថាចាប់តាំងពីមានភ្លៀងធ្លាក់រយៈពេល1ខែនេះសត្វគោនៅក្នុងភូមិតារៈប្រមាណជា50ក្បាលបានកើតជំងឺអុយក្តាមក៏ប៉ុន្តែពុំទាន់មានមន្ត្រីជំនាញមកអន្តរាគមន៍ទេហើយបើតាមប្រជាពលរដ្ឋបានរាយការណ៍ថាការផ្ទុះជំងឺអុយក្តាមនេះកើតនៅភូមិជេកនិងភូមិសង្កាយជាច្រើនក្បាលនិងងាប់គោមួយក្បាលហើយលោកមេភូមិបានបន្តថាដោយមានផ្ទុះនៅជំងឺអុយក្តាមច្រើនបែបនេះក៏បានរាយការណ៍ទៅលោកមេឃុំឈើទាលដើម្បីរកមន្ត្រីពេទ្យសត្វជួយព្យាបាលក៏ប៉ុន្តែគួរឲ្យសោកស្ដាយលោកមេឃុំឆ្លើយតបថាគោរបស់គាត់កើតជំងឺអុយក្តាម7ក្បាលដែរមិនបានព្យាបាលអីទេគឺជាសះស្បើយអស់ហើយមិនបាច់ភ័យទេក្នុងរយៈពេល3ថ្ងៃចុងក្រោយក៏មានការចាប់ផ្ដើមផ្ទុះជំងឺអុយក្តាមលើសត្វគោជាច្រើនក្បាលទៀតគួរឲ្យមានការព្រួយបារម្ភពុំតាន់មានពេទ្យសត្វណាចុះមកពិនិត្យព្យាបាលទេតែតន្តនឹងករណីផ្ទុះជំងឺអុយក្តាមលើសត្វគោនេះផងដែរលោកមាសុកមេឃុំឈើទាលបានដឹងថាជំងឺអុយក្តាមបានកើតឡើងលើសត្វពាហនៈប្រមាណជាជាង700ក្បាលចាប់តាំងពីខែមេសាដល់ខែឧសភាលោកមេឃុំបន្តថាឃុំឈើទាលមាន12ភូមិក្នុងនោះមាន10ភូមិដែលផ្ទុះជំងឺអុយក្តាមក៏ប៉ុន្តែបានព្យាបាលឲ្យជាសះស្បើយជាបណ្ដាបណ្ដាហើយតែកតិនករណីផ្ទុះជំងឺអុយក្តាមលើសត្វគោនេះផងដែរលោកមាសុកមេឃុំឈើទាលបានដឹងថាជំងឺអុយក្តាមបានកើតឡើងលើសត្វពាហនៈប្រមាណជា700ក្បាលចាប់ពីខែមេសាដល់ខែឧសភានេះសម្រាប់ព័ត៌មានក្នុងប្រទេសកម្ពុជាដែលខ្ញុំបាទជម្រាបជូននៅក្នុងវគ្គទី1នៅពេលនេះក៏បានបន្តទីបញ្ចប់ហើយជាបន្តលោកអ្នកបានតាមដានទស្សនាជាមួយព្រឹត្តិការណ៍អន្តរជាតិនិងព័ត៌មានកីឡាជាបន្តទៀត